បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានរាល់ការ review ផ្សព្វផ្សាយលក់ឡានពីខ្ញុំបាទក្រុម007ទិញលក់ឡានតម្លៃទាបក្រោមទីផ្សារបាទសម្រាប់ថ្ងៃនេះដែរខ្ញុំនឹងធ្វើការ review បាទឡានមជុំបាទជូនពុកម៉ែបងប្អូនទស្សនាមើលបាទប្រភេទបាទ5តោនបាទពុកម៉ែបងប្អូនបាទឆ្នាំ06ពុកម៉ែបងប្អូនបាទហ្នឹងហើយពុកម៉ែបងប្អូនចង់បានឡានស្អាតបាទប្រអប់លេខអែមបាទយកទៅដឹកពុកម៉ែបងប្អូនអាចមកមើលមកគ្រឿងនេះបានស្លាកលេខភ្នំពេញ 3S 0597 QR code បាទម្ចាស់ដើមបងប្អូនបាទឯកសារគ្រប់បាទហ្នឹងហើយហើយផែនឡានគឺសំណុំមេមេឡានបងប្អូនបាទទាំងសាច់ដែកទាំងបាទទឹកថ្នាំបាទអត់ពុកអត់បុកអត់ប៉ះបាទអត់ច្រេះបាទសាក់ស៊ីត្រង់អីទេបងប្អូនបាទខ្ចីខ្ចីញញតែម្ដងបាទហ្នឹងហើយសម្រាប់បងប្អូនមានតម្រូវការចង់បានឡានបាទ5តោនយកទៅដឹកបាទអវាយអវ៉ាន់បងប្អូនមកមើលមកគ្រឿងនេះបានបាទហ្នឹងហើយផែនឡានស្អាតប្រភេទស្លាកលេខបាទ បាញ់ថតឲ្យបងប្អូនមើលត្រួសត្រាសបាទមកជុំសិនបាទបងប្អូននេះទ្រង់ខ្ពស់បាទហ្នឹងហើយទ្រង់ភ្លីបាទបាទ3បើកបាទបងប្អូនបាទតែងាយស្រួលបងប្អូនយកទៅដឹកបាទអែមែនតើបាទឡាននេះបងប្អូនអត់យកទៅរៀបចំតុបតែងអីទៀតទេបាទដោយសារអីបាទខាងក្រៅខ្ញុំរៀបចំបាទស្អាតអស់ហើយបាទទាំងសាច់ដៃទាំងទឹកថ្នាំបាទម៉ាស៊ីនប្រអប់លេខ បាទតិចបាទម៉ាស៊ីនលឹងបាទតិចលងាបាទបាទថតឲ្យបងប្អូនមើលបាទហើយសម្រាប់បងប្អូនដែលមិនទាន់នឹងបាទចុចចូល like បាទ share បាទ follow បងប្អូនជួយចុចម្នាក់មួយផងបាទដើម្បីបានតាមដានបាទរាល់ការ review ផ្សព្វផ្សាយបាទលក់ឡានពីខ្ញុំបាទក្រុម007បាទថ្ងៃពីឡានបាទថ្មីថ្មីបាទចូលស្តុកបាទឡានប្រភេទស្លាកលេខប្រភេទក្រដាសពន្ធបាទបងប្អូនបាទជួយចុចម្នាក់មួយផងបាទ សិតតែផែនឡានមេមេបងប្អូនមកមើលអត់ខុសបំណងអត់ខាតជើងអត់ខាតថ្លៃសាំងបងប្អូនជិះមកទេបាទធានាជូនបាទតម្លៃក៏ធូរក្រោមទីផ្សារបាទបានឡានស្អាតយកទៅដឹកយកទៅប្រើប្រាស់តែម្ដងបាទហើយខ្ញុំថតបាទផ្នែកក្នុងបាទឲ្យបងប្អូនមើលក្នុងកាប៊ីនបាទម៉ាស៊ីនប្រអប់លេខបាទអែមបាទដៃជើងសាច់ដែកសាក់ស៊ីបាទខ្ចីបាទត្រង់មួយហ្នឹងបងប្អូនមើលឃើញជាក់ស្ដែង បានតាបឡូបងប្អូនបាទអត់ប្រេះអត់បាក់អត់ស្រាមអីទេបាទដបោលើអីបងប្អូនមើលបាទដៃជើងស្អាតបាទបាទចង់បានប្រភេទក្រដាសពន្ធក៏ខ្ញុំបាទមានបាទស្លាកលេខក៏ខ្ញុំបាទមានដែរបងប្អូនបាទប្រភេទ5តោនបាទទ្រង់បើកស្លាបបាទទ្រង់ទូស្ងួតទ្រង់ភ្លីបងប្អូនបាទហ្នឹងហើយមានគ្រប់តម្រូវការបងប្អូនចង់បានឡានប្រភេទឡានដឹកបាទ ហ្នឹងហើយហើយអាច add Telegram ខ្ញុំបានមកតា Telegram បាទមានបាទពីរប្រព័ន្ធនៅខាងក្រោមបាទវីដេអូខ្ញុំបាទធ្វើការ live ហ្នឹងបាទ add មកហើយទៅ call មកសួរព័ត៌មានបន្ថែមតាក់ទងនឹងការបាទមកមើលឡានបាទបាទហើយពុកម៉ែបងប្អូនអាចកំងត្រង់បានពុកម៉ែបងប្អូនបាទហ្នឹងហើយចង់កំងត្រង់បាទខ្ពស់ទាបវែងខ្លីបាទស្រេចលើពុកម៉ែបងប្អូនបាទចង់បានតាមតម្រូវការ បាទនេះឆ្នាំ06បាទថ្ងៃឆ្នាំ06បាទស្លាកលេខភ្នំពេញបាទ 3S បាទធានាឯកសារគ្រប់បងរួចជាស្រេចអស់ហើយបងប្អូនបាទហ្នឹងហើយគុណឆ្នាំឈៀកបាទអីហ្នឹងគឺមានគ្រប់គ្រាន់បងប្អូនយកទៅចាក់ទៅប្រេងដឹកតែម្ដងបាទបាទអរគុណច្រើនបងប្អូនជម្រាបលាបាទអរគុណ។